សួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះខ្ញុំបង្ហាញអំពីគន្លឹះសំខាន់ៗនៅក្នុង Excel ចំនួន10ដែលយើងត្រូវដឹងភាគ2បាទឥឡូវខ្ញុំចូលមកការ Excel បាទទី1 Image in chart បាទមានន័យថាការដាក់រូបភាពចូលទៅក្នុង Chart ឧទាហរណ៍ថាខ្ញុំមានលំហាត់មួយណឹងគេតម្រូវខ្ញុំត្រូវសង់ Chart ជាមួយសិនបាទខ្ញុំសេឡេកតនៃនឹងទាំងអស់ ខ okay. right ្ញុំច네ូល insert បាទខ្ញុំចូល column ហើយខ្ញុំយកប្រភេទមួយនេះចាស់ណាបាទអញ្ចឹងខ្ញុំសង់កាតបែបហ្នឹងអូខេខ្ញុំទាញយកដាក់នេះបន្តិចបាទអញ្ចឹងកន្លែង A នេះខ្ញុំចង់ដាក់រូបភាពនៅក្នុងហ្នឹងអញ្ចឹងយើងចុចនៅលើហ្នឹងមកយើងចុចពីរដងបាទនេះវាចេញមកខាងស្ដាំយើងចូល fill and line បន្តមកយើង select picture or texture fill ត <tôi> ោះមកយើងចុច file តោះមកយើងស្វែងរកមើលរូបភាពរបស់យើងបាទបើតាខ្ញុំយកមីនីចឹងហ្នឹងខ្ញុំចុចលើរូបភាពនោះខ្ញុំចុច insert បាទដល់នេះបាទហើយបើសិនជាយើងចង់ដូចដើមវិញយើងយក solid fill មកដល់នេះមកនេះខ្លួននេះមានច្រើនវាមាន no fill មានថាយើងអត់យក fill បាទវាមាន gradient fill បាទ poly យណាបាទ វិញនេះជា pattern fill បាទមានន័យថាគឺជា fill តែគេបកកាត់ដូចយើងស្រាប់ហ្នឹងបាទអានេះអូតូម៉ាទិកໂຕនេះបាទអញ្ចឹងយើងអាច select យកប៉ុណ្ណាមួយដែលយើងចង់បានក៏បានដែរអូខេទី2 if function បាទឧទាហរណ៍ថាខ្ញុំមានលំហាត់មួយនេះមានជួរឈរទី1កខកជួរឈរទី2បាទមានលេខប៉ុណ្នេះបាទហើយជួរឈរទី3នេះខ្ញុំប្រើរូបមន្ត if អូខេអញ្ចឹងយើងចឹកកន្លែងហ្នឹងមក យើងវិស្មាបាទយើងអាចចូលទៅកន្លែង fx នេះបាទមានន័យថា insert function ណាបាទកន្លែង search for a function នេះខ្ញុំ search រហ ොif ហើយកន្លែង all select a category នេះខ្ញុំយក all ហើយខ្ញុំចុច go តោះនេះវិញ search រូបមន្ត if ខ្ញុំហើយតោះនេះបាទខ្ញុំចុច okay បាទអញ្ចឹងកន្លែង logical test នេះ មានន័យថាកន្លែងនេះយើងកំណត់លក្ខខណ្ឌបាទឧទាហរណ៍ថាកន្លែងនេះធំជាង10បាទខ្ញុំទៅប្រើបែបនេះមានន័យថាបើសិនជានៅក្នុងប្រអប់ហ្នឹងចំនួនធំជាង10បាទប្រអប់ទី2 true មានន័យថាវាស្របតាមលក្ខខណ្ឌដែលយើងបានកំណត់អញ្ចឹងបើសិនតើពីឆែកតើឃើញធំជាង10មែនឲ្យវាបង្ហាញពីអីឧទាហរណ៍ថាខ្ញុំបង្ហាញពាក្យ À, cái là và cái value if for này mình này thà tôi pi lệ khăn rồi này một ừ, họ đặc trong đã small và tóm em chơi ok và tóm anh nhầm tiếng ok và cái này bị bị cái để xa vì thông trường đọc đó này, thông trường đọc nhưng ở vị trình bị bị như thông trường đọc đài thẩm đọc đọc có small này nè. mình mình bị tê phụ ích lệ khăn dưới dương dược không trường đọc rồi này mình này thà លើកពី10ទៅបាទទី3 insert screenshot បាទតបងញចូល insert screenshot screen clipping អូខេបាទបើជិះបែបនេះមានន័យថា we ឲ្យយើងទៅ clip យករូបភាពណាមួយណាគាត់ឲ្យខ្ញុំ clip យកបែបហ្នឹងចុះណាបន្តមកខ្ញុំបលែងបាទបន្តមកទៀតយើងនឹងឃើញរូបភាពហ្នឹងវាចូលមកក្នុង excel ហើយតោះនេះ បាទរូបនឹងយើងធំតិចយើងអាចក្របវាតុចបានណាដើម្បីក្របយើងចុចលើរូបភាពបាទចូល format ណាហើយយើងចូល crop បាទកន្លែងនេះខ្ញុំបិទចុះណាបាទនេះយើងឃើញកន្លែងខ្មៅខ្មៅមាននេះយើងក្របហ្នឹងណាឲ្យយើងក្របឲ្យតុចបន្តិចបាទក្របយកអាខ្មៅខ្មៅនឹងចេញណាបាទអូខេ តោះមកខ្ញុំអានក្របមាននេះយើងចុចលឺក្របនឹងវិញតើវាយកកន្លែងយើងក្របហ្នឹងតោះនេះហើយរូបភាពហ្នឹងរៀងធំយើងទាញតិចបាទនេះទាញជ្រុងណាបាទតើតើនឹងរូបភាពផងដែរនេះយើងកំទៀងខាងលើខាងក្រោមឬក៏ខាងឆ្វេងខាងស្ដាំណាកាលណាយើងទាញកន្លែងហ្នឹងមានន័យថារូបភាពយើងលែងស្អាតហើយបាទវាធ្វើឲ្យបាត់បងតម្រងដើមណាបាទអញ្ចឹងគ្នាយើងអាចទាញខាងជ្រុងណាចុចជាប់ទាញមកបាទហើយយើងផ្លាស់ទីទៅកន្លែងណាមួយដែលយើងចង់ដាក់នេះទាញទុយតិចមក បាទទេទៅតិចមកអូខេបាទហើយខ្ញុំដាក់ប៉ននេះចុះណាតោះទី4 absolute cell reference បាទឧទាហរណ៍ថាខ្ញុំមានលំហាត់មួយនេះហើយនៅក្នុងលំហាត់ហ្នឹងកន្លែង Amount នេះខ្ញុំបានមកពីអឺបរិមាណគូនឹងលំឡៃណានេះកន្លែង28ដុល្លារហ្នឹងណាបាទហើយកន្លែង Total នេះខ្ញុំបានមកពីអឺ D3 មិនយក amount ដកនឹង discount បន្តិចហើយ discount តាមកម្មកេះគឺ discount 10%បន្តអាចក្លែង discount នេះដើម្បីរកវាស្មើបាទយក amount គុណនឹង10%បាទក្លែងរក discount ណាខ្ញុំ enter បាទ អញ្ចឹងក្នុង28ដុល្លារនេះកេ discount 2.80តោះញុំទាញមកបាទយើងឃើញថាវា error ណាដោយសារអីដោយសារតែតម្លៃដែលយើងទាញមកវារត់ឯកន្លែងនេះមានន័យថាយើងយក28គុណនឹង discount ប៉ុន្តែតម្លៃកន្លែង E4 នេះវិញបាទយើងឃើញរូបមន្តវាមានន័យថាវាយក D4 គុណនឹង F2 វិញໂຕនេះមកគុណណាតូតាល់នេះវិញវាអត់នៅគុណណា F1 នេះទីតើនេះឥឡូវយើងត្រូវធ្វើម៉េចដើម្បីកុំឲ្យការគុណនឹងវារៀលបាទវារៀលណាបាទអញ្ចឹងយើងជួបមកកន្លែងយើងរកមួយនឹងវិញមកបាទកន្លែងនេះណា F1 នេះយើងសេឡ ෙක් F1 ខ្ញុំចុច F4 key F4 ណាបាទវាដាក់ដុល្លារអមសងខាងតើនេះបើមិនជាគ្នាយើងអត់ចាំ key F4 នឹង bà có em mùi cho nghe và chứng những đặt đô là o màu đấy, nhà đô là o má và ta sẽ bà bị một môi bị còi mùi chân má bà bà mới inter thơ má và lấy kiếm xa ô đòn tiền đấy, cái là tập nhé hãy tiền Đó này bà bị lên định muốn này nhưng mà cái này này, cái nó là là đà អ the ៊ Now, ីនកន្ល <mbrothfor> ែង <một> នេះយើងនៅតែ F1 ទៅដែរបាទអញ្ចឹងយើងប្រើបែបនេះដើម្បីកុំឲ្យទិន្នន័យដែលយើងយកមកហ្នឹងគឺវារៀលណាបាទដល់នេះទី5 show formula បាទឧទាហរណ៍ថាខ្ញុំមានលំហាត់មួយនេះអញ្ចឹងកន្លែងលទ្ធផលយើងឃើញតែលទ្ធផលហ៎ដល់នេះបាទគឺយើងមិនអាចមើលឃើញរូបមន្តបានទេបាទគ្នាយើងអាចមើលរូបមន្តបានយើងគ្រាន់តែចុចកន្លែងហ្នឹងមកយើងមើលកន្លែងនេះមើលកន្លែង formula បានណាមកយើងឃើញថាតា កឡាញសែលនឹងយើងប្រើរូបមន្តអីតោះនេះឬក៏យើងចុចលឺនឹងពីរដងក៏បាននេះវាបង្ហាញប្រមមន្តនេះតោះបាញ់អ៊ីនទើបានវិធីសាស្ត្រមួយទៀតយើងចូលទៅកាន់ file យើងចូលទៅកាន់ option យើងចូលទៅកាន់ add one បន្ទាប់មកយើង scroll ចុះមកក្រោមមកកឡាញ display option for this worksheet បាទ តោះយើងមើលកន្លែងនេះមួយនេះ show formula instead of their calculate visa បាទចុចយើងធីកន្លែងហ្នឹងមកហើយយើងចុច okay បាទនោះវានឹងបង្ហាញជារូបមន្តទាំងអស់ដល់នេះវិធីសាស្ត្រមួយទៀតយើងអាចចុច control បាទជាមួយនឹង single quote បាទមានន័យថាយើងត្រឡប់មកដើមវិញណាបើយើងចុចម្ដងទៀតមានន័យថាវាបង្ហាញជារូបមន្តវិញដល់នេះ ប <laughs> ាសញ្ញានឹងជទុទទៅបើសិនជានៅលើ keyboard desktop យើងនៅខាងក្រោម escape ណាឬក៏នៅខាងឆ្វេងលេខ1តោះនេះ key លេខ1ណាបាទខ្ញុំអត់ដូចឡើងវិញមកតោះនេះទី6 text to column ឧទាហរណ៍ថាខ្ញុំមានអត្ថបទ1នៅក្នុង word ណាហើយខ្ញុំចង់ copy វាយកមកដាក់នៅក្នុង excel បាទតើបងខ្ញុំ select អក្សរហ្នឹងមកបន្ទាប់មកខ្ញុំតាមស្ដាមខ្ញុំយក copy ប <tops> ន្តមកទៀតខ្ញុំមក Excel បាទខ្ញុំចង់ដាក់កន្លែងនេះចឹងខ្ញុំคลิกកន្លែងហ្នឹងខ្ញុំបានស្ដាមយក pass តោះនេះហើយខ្ញុំចុចកន្លែងនេះពីរដងបាទបន្ទាប់មកយើងឃើញថាទិន្នន័យរបស់យើងហ្នឹងគឺខန်းគ្នាដល់ខមាចឹងកន្លែងនេះវាមាន nn zero មាន first name មាន last name អញ្ចឹងណាបាទកន្លែងនេះដូចគ្នាដែរមានលេខ1វាបាទតាតាកូកូអញ្ចឹងណាវាមាន first name វាមាន last name អញ្ចឹងយើងចង់បំពេញវា từ chỉ cần chỉ cần với nhé bạn dùng một bà, bài chia lại cái uh, này lại gì riêng mà cho tới first name mà chu cho tới bài hay last name mà chu cho tới đó đấy bài chu chi cho mùi muối nè bà trước năm bay phơi viết lại lại chọn phơ bà, bà cho can đặt tá bắt cho can to column bà trước cái lại nick nhầm do delimit uh, okay ខ្ញុំចុច next បាទហើយកន្លែងនេះខ្ញុំធីក comma បន្តនេះបាទខ្ញុំចុច next បាទខ្ញុំយក general ខ្ញុំចុច finish បន្តនេះឃើញវាប្របែកហើយកន្លែងនេះចុច2ដងមកដើម្បីវារួមមកប៉ិនទំហំដែលយើងទៅໃສ່ក្នុងហ្នឹងណាអូខេបន្តនេះទី7 conditional formatting បាទអញ្ចឹងឧទាហរណ៍ថាខ្ញុំមានលក្ខខណ្ឌមួយនេះ ដែលលំហាត់មួយនេះគឺយើងមកហាញអំពីលទ្ធផលប្រឡងចម្លើយទី1បាទអញ្ចឹងក្នុងនេះមានបន្ទុចច្រើនមុខអញ្ចឹងតែបាទឧទាហរណ៍ថាបន្ទុចនេះគេកំណត់ចាប់ពី5ទៅជាប់អញ្ចឹងណាបាទហើយក្រោម5គឺធ្លាក់អញ្ចឹងយើងចង់ highlight នៅបន្ទុចដែលក្រោម50ហ្នឹងណាតែយើងត្រូវធ្វើម៉េចបាទអញ្ចឹងយើងត្រូវប្រែ conditional formatting អញ្ចឹងដំបូងយើង select បន្ទុចដែលយើងចង់ធ្វើហ្នឹងមកណា បន្តមកយើងចូលទៅក្នុង home ribbon ណាបន្តមកទៀតយើងចូល conditional formatting បាទយើងនឹងឃើញទីមួយ data range highlight cell rule បាទយើងមានលក្ខខណ្ឌច្រើនណាមាន greater than មាន less than មាន between equal to យឹងទៅបាទមានច្រើនឥឡូវឧទាហរណ៍ថាខ្ញុំយក less than when តូចជាងណាបាទហើយកាលណីតូចជាងខ្ញុំដាក់50ចុះបាទអញ្ចឹងមានន័យថាវា highlight ឲ្យតូចជាង50វា highlight ទៅអស់បន្តមកទៀតណា ទូនេបើបើសិនជាយើងចង់រីមូវវាវិញចង់លុបវាវិញណាយីចូលកន្លែងនៅដដែលមកយើងចូលកន្លែង Clear Rule យើងយក Clear Rule From Selected Cell ទូនេមានន័យថាវាលុបនៅកន្លែងយើងបានសេឡេកហ្នឹងបាទអត់មួយទៀតយើងចូលកន្លែងនៅដដែលមកយើងអាចដាក់ Top Or Bottom Rule បាទយើងអាចយក Top 10បាទមានន័យថាយើងយកលេខដែលធំៗចំនួន10អីចឹងតែ តើណៃបបសាយើងចង់បានហ្វមម៉ាត់មួយហ្នឹងយើងជិអូខេមកនោះវានឹង select ចំនួន10ហើយតើណៃវារឹងថាធំធំចំនួន10អូខេខ្ញុំ clear វិញបាទមួយទៀតដូចជា data bar បាទ data bar លក្ខណៈបែបនេះណាបាទអញ្ចឹងហ្វមម៉ាត់វាមានច្រើនណាស់បាទដូចជា color scale នេះគឺជាទម្រង់របស់វាណាបាទយើងចង់យកទម្រង់មួយណេះក៏បានដែរដូចជា icon set នេះជាប្រភេទ icon ជាងណា បាទមួយទៀត new rule បាទ new rule ហ្នឹងមានន័យថាយើងអាចកំណត់ប្រភេទ rule ថ្មីណាបាទចឹងខាងនេះមានន័យថាប្រភេទ rule ចឹងយើង select ប្រភេទ rule ណាមួយដែលយើងចង់បានហើយយើងធ្វើការកំណត់តែបន្តនេះកំណត់យល់អូខេមកអូខេហើយមួយទៀតចឹងក្រោយគឺ manage rule មានន័យថាយើងធ្វើការគ្រប់គ្រង rule ដែលយើងបានកំណត់ណាបាទអញ្ចឹងបើសិនជាយើងធ្លាប់បានកំណត់ rule ពីមុនចឹងវាមាននៅកន្លែងហ្នឹងណាបាទអញ្ចឹងយើងអាចធ្វើការកំណត់វាឬក៏ធ្វើការ edit វាឲ្យផ្សេងៗបានណា ទៅវិញយើងធ្វើហ្នឹងចូលអូខេមកໂຕនេះបាទទី8 Power Pivot បាទយល់ទៅទៅ Power Pivot ហ្នឹងគឺយើងប្រើប្រាស់សម្រាប់ add command ជាឆានទៀតដែលមាននៅក្នុង Excel ហ្នឹងណាបាទដើម្បី add Power Pivot បានយើងចូលទៅកាន់ file យើងចូលទៅកាន់ option បាទយើងចូលទៅកាន់ add in បាទបន្តិចមកយើង scroll មកកន្លែង main neck នេះបាទយើង select យក come at in to go បាទតោះមកយើងជិះ Microsoft Power Pivot for Excel តោះនេះយើងជិះអូខេមកនោះយើងនឹងឃើញ Pivot 1បងហើយនៅលើនេះហ្នឹងណាតោះនេះបាទឲ្យធូននេះផងដែរគឺវាមានសារៈសំខាន់សម្រាប់អ្នក business ហ្នឹងណាបាទបើសិនជាយើងប្រើទៅវាអស់ទៅយើងអាចបន្ថែមចំនួន row ចំនួន column បានតោះនេះបាទមានដូចជា manage measure បាទមានច្រើនណាបាទទី9 free pen បាទធូរនឹងគឺយើងប្រើប្រាស់សម្រាប់ងាយស្រួលក្នុងការមើលតណ្ណ័យណាបាទអត់ថាតណ្ណ័យខ្ញុំប៉ុណ្ណឹងហ្អេអញ្ចឹងខ្ញុំត្រូវការមើលមកខាងស្ដាំខ្ញុំត្រូវប្រើរបានេះໂຕនេះដើម្បីទាញមកមើលអញ្ចឹងណាឬក៏ខ្ញុំចង់មើលមកខាងក្រោមខ្ញុំត្រូវទាញរបាឆនេះដើម្បីមើលតណ្ណ័យមកខាងក្រោមអញ្ចឹងណាបាទអញ្ចឹងដើម្បីជំនួយដល់ការមើលតណ្ណ័យរបស់យើងកាន់តែងាយស្រួលជាងមុនយើងអាចប្រើប្រាស់ខមមិនមួយដែលមានឈ្មោះថា free pen បានໂຕនេះ ជិះដើម្បីប្រើប្រាស់វាខ្ញុំក៏នឹងចុចនៅកន្លែងណាដែលខ្ញុំចង់កំណត់បន្ទាប់មកខ្ញុំចូលទៅកាន view បន្ទាប់មកទៀតខ្ញុំចូល free pen តោះនេះបន្ទាប់មកខ្ញុំយក free pen បាទឥឡូវខ្ញុំ scroll មកក្រោមនេះឃើញឃើញរូបបានលឺ n zero name ហ្នឹងគឺនៅនៅដែលហ្នឹងបាទវាផ្លាស់ប្ដូរតែទៅនេះនៅខាងក្រោមហ្នឹងឯងបន្ទាប់នេះខ្ញុំ scroll ទៅវាលឹបចូលក្នុងហ្នឹងហ៎បាទប ersonic យើងទាញមកខាងស្ដាំ នេះកន្លែងសម្ឡេងហ្នឹងគឺវិធីចូលទៅក្នុងហ្នឹងហ៎តោះនេះបាទហើយបើសិនជាយើងចង់ដោះអាហ្នឹងវិញយើងចូលទៅកន្លែងហ្នឹងមកយើងយក unfreeze pan តោះនេះបាទយើងដោះវាចេញវិញហ៎ណាទី10 control arrow key បាទឧទាហរណ៍ថាខ្ញុំមានលំហាត់1បន្តមកខ្ញុំដាក់ active cell កន្លែងនេះបាទហើយខ្ញុំចុច control ហើយខ្ញុំចុច arrow key ទៅខាងស្ដាំ អានិវារត់មកខាងស្ដាំចុងមកណាបើយើងចុចមកខាងក្រោមវាមកខាងក្រោមប្អោះបើយើងចុចទៅខាងឆ្វេងវាមកខាងឆ្វេងបើយើងចុចទៅខាងលើវាទៅខាងលើវិញតោះនេះជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានរបស់អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាមានសំណួរអាចខមមិននៅខាងក្រោមវីដេអូបានណាជួបគ្នានៅវីដេអូបន្ទាប់អរគុណ